សព្ទងេមមួយចប់អារ៉មព័តមីនអន្តរជាតិវិញលោកអង់តូនីញូគូទេសអាកេលិកាតិកាអង្គការសហប្រជាជាតិបានធ្វើដំណើរទៅដល់ទីក្រុងមូស្គូកាលពីថ្ងៃអង្គារម្សិលមិញនេះ នៅក្នុងពេលធ្វើសន្និសីទកាសែតជាមួយលោកប្រមុខការទូតរុស្ស៊ីលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានប្រកាសថាលោកប្រាថ្នាចង់ឲ្យរុស្ស៊ីនិងអ៊ុយក្រែនធ្វើការជាមួយគ្នាដើម្បីបកជ្រោកផ្លូវមនុស្សធម៌ដោយសុវត្ថិភាពដោយមានក្រមអង្គការសហប្រជាជាតិជាអ្នកសម្របសម្រួលមកពិសេសជូនប៉ដមីន លោកអង់តូនីញ៉ូហ្គោតេសអកកាលិកាទីកាអង្គការសហប្រជាជាតិបានលើកឡើងថាលោកបានស្នើទៅភ្នាក់ងាររុស្ស៊ីអំពីបំណងរបស់លោកក្នុងការបង្កើតក្រុមតំណាក់តំណងមួយដើម្បីឲ្យភ្នាក់ងារអ៊ុយក្រែននិងរុស្ស៊ីធ្វើការជាមួយគ្នាឈានទៅបើកច្រកផ្លូវជលះមនុស្សដោយសវត្តភាពលោកអកកាលិកាទីកាអង្គការសហប្រជាជាតិបានបន្តថែមថាច្រកផ្លូវមនុស្សធម៌នេះចាំបាច់និងបន្ទាន់ខ្លាំងណាស់ដែលត្រូវតែរៀបចំធ្វើឲ្យបានដើម្បីសង្គ្រោះជីវិតប្រជា ប្រជាជនស្លូតត្រង់លោកសេហ្គៃឡារូវបានចោះក្បែរនៅក្នុងសន្និសិទកាសែតបានលើកឡើងថាភ្នាក់ងាររុស្ស៊ីបានត្រៀមខ្លួនរួចហើយក្នុងការសហការជាមួយក្រុមការងាររបស់អង្គការសហប្រជាជាតិដើម្បីធ្វើយ៉ាងណាសម្រួលការលំបាក់របស់ប្រជាជនស៊ីវិលព្រោះថាកម្មវត្ថុរបស់រុស្ស៊ីគឺការពីអាយុជីវិតរបស់ប្រជាជនស៊ីវិល ដោយឡែកលោកអានតូនីញូហ្គូតេសក៏បានប្រាប់អ្នកកាសែតដែរថានៅក្នុងពេលប្រជុំលោកបានថ្លែងប្រាប់ទៅភ្នាក់ងាររុស្ស៊ីអំពីបញ្ហាមនុស្សធម៌នៅក្រុងម៉ារីយូពលនិងរោងចក្រស្លោដែកអាហ្សូវស្តាល់ដែលមានប្រជាជនស៊ីវិលយ៉ាងហោច1000នាក់ជាប់កាំងនៅទីនោះជាច្រើនថ្ងៃមកហើយដោយសារតែកងទ័ពរុស្ស៊ីបានឡោមព័ទ្ធចិត្ត លោកបានបញ្ជាក់ថាអង្គការសហប្រជាជាតិបានត្រៀមបញ្ជូនមនុស្សក្នុងសំភារៈចាំបាច់ដើម្បីអនុវត្តផែនការជំនួយប្រជាជនស៊ីវិលចេញទៅទីក្រុងមារីយូពលទន្ទឹមគ្នានេះលោកអគ្គលេខាធិការអង្គការសហប្រជាជាតិក៏បានអំពាវនាវផងដែរឲ្យមានការស៊ើបអង្កេតអន្តរជាតិស្ដីអំពីឧក្រិតកម្មសង្គ្រាមដែលអាចបង្កឡើងដោយកងទ័ពរុស្ស៊ីគូបញ្ជាក់ថានៅទីក្រុងមូស្គូ តាមការកងទុគលោកអង់តូនីញូហ្គូเตសនឹងត្រូវជួបទៅជួបលោកពូទីនបន្ទាប់ពីជួបជាមួយលោកសេក្គីឡារ៉ូវកាលពីថ្ងៃអង្គារទី26ខែមេសាដែរលោកពូទីនបានទូរស័ព្ទនិយាយជាមួយលោកអែដូហ្គានអំពីបញ្ហាមនុស្សធម៌យោងតាមវិមានក្រឹមឡាំងលោកពូទីនបានប្រាប់ទៅលោកប្រធានាធិបតីតូគីថាទីក្រុងម៉ារីយ៉ូប៉ូលត្រូវបានកងទ័ពរុស្ស៊ីរំដោះបានទាំងស្រុងហើយដោយគ្មានការប្រយុទ្ធតតលណាមួយទៀតទេ លោកពូទីនបានបន្តថែមថាដោយលោកតាក់ទិននឹងបញ្ហាក្រមកម្លាំងជាតិនយោបាយអ៊ុយក្រែនដែលពួនសំងំនៅក្នុងរងចាក់ស្លោដែក Azovstal គឺជាការតទួលខុសត្រូវរបស់ភ ieck គីរដ្ឋាភិបាលអ៊ុយក្រែនដែលត្រូវតែហៅឲ្យកងកម្លាំងខ្លួនទម្លាក់អាវុធព្រមចោះចាញ់។ រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេកេឡារូវបានប្រមានលោកខាំងលិចនៅថ្ងៃច័ន្ទទី25ខែមេសាកុំអោມືស្រោអាហានិភ័យនៃចំនួននុយក្លេអ៊ែលើអ៊ុយក្រែនហើយថែមទាំងបាននិយាយថាលោកបានຈັດទុកអង្គការ NATO កំពុងតែចូលរួមក្នុងសង្គ្រាមដោយប្រយោលជាមួយរុស្ស៊ីតាមរយៈការផ្គត់ផ្គង់អាវុធដល់ទីក្រុង Kiev លោក Larov តាមរយះប័តសម្ភារដែលត្រូវបានចាក់ផ្សាយនៅលើទូរទស្សន៍រុស្ស៊ីក៏បានបញ្ជាក់ថាចំណិចស្ណូលនៃកិច្ចព្រមព្រៀងណាមួយដើម្បីឈានទៅបញ្ចប់สงครามនៅក្នុងប្រទេសអ៊ុយក្រែនគឺវាអាស្រ័យទាំងស្រុងលើស្ថានភាពយោធាដែលនៅក្នុងសមរភូមិផ្ទាល់តែម្ដង លោកត្រូវបានអ្នកសំភារចោតសួរពីស្រៈសំខាន់ក្នុងការបញ្ជាពីสงក្រាមលោកលើកទី3នឹងថាតើស្ថានភាពสงក្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែននាពេលនេះមានស្ថានភាពស្រដៀងនិងវិបាតមីស៊ីលនៅកុយបានាឆ្នាំ1962ឬទេដើពេលនោះគឺជាពេលដែលទំនាក់ទំនឹងរុស្ស៊ីនិងអាមេរិកធ្លាក់ដល់ចំណុចទាបបំផុតមន្ទលធ្លាប់មានជាការឆ្លើយតបលោកលារូฟ បាននិយាយថារុស្ស៊ីកំពុងធ្វើអ្វីគ្រប់យ៉ាងដើម្បីរក្សាគោលការណ៍នៃការខិតខំទប់ស្កាត់សង្គ្រាមនុយក្លេអ៊ែរនេះគឺជាគោលចំហដ៏សំខាន់របស់រុស្ស៊ីដែលតែងតែផ្អែកលើចំហមួយនេះតាំងពីដំបូងលោក Larov បាននិយាយទៀតថាហានិភ័យឥឡូវនេះមានច្រើនសន្ធឹកសន្ធោបលោកបន្តថាលោកមិនចង់លើកឡើងពីហានិភ័យទាំងនោះប៉ុន្តែមនុស្សមួយចំនួន ប្រហាជាចងឃើញបែបនេះគ្រោះថ្នាក់គឺធ្ងន់ធ្ងរពិតប្រកាសឲ្យគេមិនត្រូវមើលស្រាលវាឡើយគិតមកដល់ពេលនេះគឺមានរយៈពេលជាង2ខែមកហើយដែលរុស្ស៊ីវាចូលប្រទេសអ៊ុយក្រែនជាការឈ្លានពានដល់ធំបំផុតមួយនៅក្នុងតំបន់អឺរ៉ុបបានរាប់ចាប់តាំងពីឆ្នាំ1945មកមនុស្សរាប់10,000នាក់ស្លាប់និងរងរបួសហេដ្ឋារចនាសម្ព័ន្ធក្រុងផ្ទះសំប aign អាកីរោងការខូសខាត់ ហើយមនុស្សប្រមាណ5លាននាក់ត្រូវបង្ខំចិតចាក់ចេញពីប្រទេសអ៊ុយក្រែនហើយធ្វើដំណើរចំណាក់ស្រុកទៅប្រទេសក្រៅលោកលារូហ្វបានការពារសកម្មភាពរបស់ក្រុងមូស្គូនិងបានបន្តក្រុងវ៉ាស៊ីនតោនផងដែរចំពោះកងវាស់កិច្ចសាន់តានី បន្ទាប់លើកបាននិយាយថាការផ្គត់ផ្គង់អាវុធទំនើបទំនើបរបស់លោកខាងលិចរួមទាំងកំច្រួចប្រឆាំងរົດក្រោះរົດពាសដាច់និងយន្តហោះគ្មានមនុស្សបើកគឺជាវិធីនាកាបង្កហេតុដើម្បីអូសបន្លាយចំលោះជាជាងនាំវាទៅទីបញ្ចប់រដ្ឋមន្ត្រីការប្រទេសរូបនេះក៏ថែមទាំងវាយប្រហារធ្ងន់ធ្ងរលើប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky លោកថាក្រុមភឿមិនបានចោទចារដោយស្មោះត្រង់ទេហើយប្រធាននាយធិបតី Volodymyr Zelensky ដែលជាអតីតតារាសម្ដែងគឺដូចជានាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson ដែរដែលក្រွမ်းតែចង់បានចំនាប់អារម្មណ៍ពីសាធារណជនជិះជៀងការដោះស្រាយកិច្ចការជាស្ដែង។យើងសូមបន្តតាមដានអំពីសំណុំរឿងសង្គ្រាមនៅអ៊ុយក្រែនมองពិស័យនឹងចូលខ្លួនមកលុំអឹតព័ត៌មាននេះ។ ជម្រាបសួរពិសីបាទជម្រាបសួរស្រីពេជ្រពិសីនៅថ្ងៃអង្គារនេះសហរដ្ឋអាមេរិកកំពុងដឹកនាំការប្រជុំមួយនៅក្នុងប្រទេសអាលម៉ង់ដែលមានការចូលរួមពីប្រទេសទាំងអស់ចិត40ប្រទេសដើម្បីរកវិធី ريع ចំយុតសាសជួយអ៊ុយក្រែនតើមានទេពិសី បន្ទាប់ពីការពន្យល់នៃព្រឹត្តិការណ៍ប្រជុំដ៏ធំនេះគឺសហរដ្ឋអាមេរិកជាអ្នកផ្តួចផ្តើមគំនិតធ្វើនៅមូលដ្ឋានតពអាមេរិក Ramstein ស្ថិតនៅភ ieck ខាងលិចប្រទេសអាលម៉ង់មានប្រទេសចូលរួមចិត្ត40ប្រទេសដោយក្នុងនោះក៏មានអូស្ត្រាលីនិងជប៉ុនដែរ ទុបីជាប្រទេសទាំងពីរនេះនៅឆ្ងាយពីអ៊ុយក្រែនមែនតែប្រទេសធំៗទាំងពីរនេះចង់មកចូលរួមនឹងដកប័ណ្ណពីសោតនៅក្នុងសំណុំរឿងអ៊ុយក្រែនរុស្ស៊ីនេះដោយសារតែគីបារមណាស់ដែរអំពីបញ្ហាវិទទីឥទ្ធិពលរបស់ចិននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិក ស <Sess> ួយអេតនឹងហ្វាងឡងដែលក៏មកធ្លាប់ជាប្រតិភូក្រឹតនៅចន្លោះរវាងប្រទេសលោកខាងលិចនិងរុស្ស៊ីក៏បានសម្រេចចិត្តមកចូលរួមនៅក្នុងកិច្ចប្រជុំនេះដែរព្រោះប្រទេសទាំងពីរនេះក៏កាន់តែបារម្ភដែរថាអនាគតខ្លួនអាចនឹងត្រូវរុស្ស៊ីរុករៀនឈ្លានពានដោយអ៊ុយក្រែន ដោយឡែកលោកចនគាក់ប៊ីអ្នកនាំពាក្យក្រសួងការពាជិអាមេរិកបានបញ្ជាក់ថាកិច្ចប្រជុំដែលមានរដ្ឋមន្ត្រីកាបរទេសរដ្ឋមន្ត្រីការពាជិនៃបណ្ដាប្រទេសជិត40ប្រទេសមកចូលរួមនេះ គឺវាមិនមែនធ្វើឡើងនៅក្នុងក្របខ័ណ្ឌនៃអង្គការសម្ព័ន្ធមិត្តអូតង់ទេអ្វីបើមានលោកអាកេលេខាធិការអូតង់មកចូលរួមក៏ដោយនៅក្នុងពេលបើកិច្ចប្រជុំលោកល ாய் អូស្ទីនរដ្ឋមន្ត្រីការពារជាតិអាមេរិកបើលើកឡើងថាត្រូវតែរួមគ្នាជួយអ៊ុយក្រែនជួយពង្រឹងសមត្ថភាពការពារខ្លួនរបស់អ៊ុយក្រែន លោករដ្ឋមន្ត្រីការបរទេសអាមេរិកអះអាងថាអ៊ុយក្រែនអាចឈានទៅឆ្ះសង្គ្រាមឆ្លៀនពៀនរបស់រុស្ស៊ីក៏ប៉ុន្តែលកកណាតូតែកគ្រប់គ្នាជួយផ្តល់ម ساعدة ដល់អ៊ុយក្រែនមានន័យថាកិច្ចប្រជុំដ៏ធំនៅថ្ងៃនេះគឺជាការប្រជុំដើម្បីសម្្រាច់បញ្ជូនអាវុធនិងជំនួយផ្នែកយោធាទៅឲ្យអ៊ុយក្រែនដើម្បីប្រយុទ្ធជាមួយរុស្ស៊ីហៅ បាសរីពេចជំហានបន្តនៅពេលនេះគឺជាជំនួយគ្រឿងសពាវិវត្តសំភិរយយោធាជួយកងទ័ពអ៊ុយក្រែនដើម្បីប្រយុទ្ធតែກະทรวงការបរទេសអាមេរិកបានឲ្យដឹងថាគេក៏ត្រូវតែពិភាក្សាគ្នាដើម្បីរៀបចំយុទ្ធសាស្ត្រយូរអង្វែង ធ្វើយ៉ាងណាឲ្យកងតពអ៊ុយក្រែនមានកម្លាំងមានសមត្ថភាពពេញលេញໃນក្នុងការការពារខ្លួនក្នុងករណីមានការវាយប្រហារណាមួយផ្សេងទៀតពីសមណារុស្ស៊ីទៅថ្ងៃអនាគតលោកចនគាក់ប៊ីអ្នកនាំពាក្យក្រសួងការពារជាតិអាមេរិកបានបញ្ជាក់ថាមិនមែនអាមេរិកឬក៏ក្រុមប្រទេសលោកខាងលិចទៅធានាការពារអ៊ុយក្រែនរហូតនោះទេតែគេនឹងជួយធ្វើយ៉ាងណាពង្រឹងសមត្ថភាពរបស់អ៊ុយក្រែនតាមរយៈការធ្វើទំនើបកម្មកងតពនិងគ្រឿងសពាវុធសំពិរយុទ្ធា សម្រាប់កលតិសាពេលនេះស្រីពេជ្រអ្វីដែលបន្តគឺជួយឲ្យអ៊ុយក្រែនយកចិត្តជំនះឬកងតពរុស្ស៊ីលោករដ្ឋមន្ត្រីក្រសួងការទូតអង់គ្លេសបានអះអាងថាយោងតាមប្រភពរបស់លោកគឺទាហានរុស្ស៊ីមានស្លាប់យ៉ាងហើយចំនួន15000នាក់រួចទៅហើយយោងតាមលោករដ្ឋមន្ត្រីកាបរតេនិងរដ្ឋមន្ត្រីការទូតអាមេរិកដែលបានទៅជួបលោកវ្លូដេមីស៊ីលែនស្គីនៅរដ្ឋធានីគៀវការពីថ្ងៃធម្មសាមញ្ញគឺកងតពអ៊ុយក្រែនកំពុងតែសង្ឃឹមថានឹងអាចឈ្នះ ប្រកាស ਬਾ ក្រមសម្ព័ន្ធមិត្តលោកខាំងលិចព្រឹងជួយផ្ដាល់គ្រឿងសាពីវុតបន្ថែមទៀតដោយយើងដឹងហើយ3ពេចប្រហែលសប្ដាហ៍ចុងក្រោយមកនេះអាមេរិកបានសម្រាប់ផ្ដាល់ជំនួយយោធាច្រើនសម្បំណាស់មកឲ្យយូក្រែនដោយរាប់ទាំងគ្រឿងសាពីវុតធុនធំធំទំនើបទំនើបចាក់ស្ដាយដោយជាកាណុងបាញ់គ្រាប់ដ៏ទំនើបប្រភេទ Howitzer ដែលអាចបាញ់បានចម្ងាយ30គីឡូម៉ែត្រអាមេរិកចង់យកវិធីការប្រជុំនៅថ្ងៃនេះ អូស្ទ្រីញក្រមប្រទេសសម្ពន្ធមិត្តផ្សេងទៀតឲ្យចូលរួមប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីជួយអ៊ុយក្រែនហើយយ៉ាងណាមិញនៅព្រឹកនេះលោកស្រីរដ្ឋមន្ត្រីក្រសួងការបរទេសអាល្លឺម៉ង់បានប្រកាសថាអាល្លឺម៉ង់នឹងផ្ដល់ឲ្យអ៊ុយក្រែននៅរົດក្រោះទំនើបរបស់ខ្លួនប្រភេទ Klarucken នេះជាការបោះចំហ៊ានមួយដ៏ធំរបស់អាល្លឺម៉ង់ព្រោះថាកឡម៉ោកអាល្លឺម៉ង់ជួយតែសម្ភិរិយស្រាលតែប៉ុណ្ណោះ អឺដូចគ្នាដែរក្រសួងការពាជិត្របារាំងបានបញ្ជាក់ឲ្យដឹងមួយនេះបន្តិចដែរថាគេនឹងបញ្ជូនប្រព័ន្ធបាញ់គ្រាប់កំភ្លើងធំកៃសាដែលអាចបាញ់បានចម្ងាយ40គីឡូម៉ែត្រអឺចំណែកអង់គ្លេសវិញគេបានសន្យាថានឹងបញ្ជូនទៅឲ្យក្រែននៅមីស៊ីលប្រឆាំងផ្លូវអាកាស Starstreak រួមជាមួយនឹងរថក្រោះមួយចំនួនផងដែរ អឺដុល្លារហៃបើតាមពភុខពីអ្នកកសែតដែលបានទៅដល់ផ្ទាល់នៅមូលដ្ឋានទ័ពអាមេរិករែមស្តៃនក្នុងតំបន់អាលម៉ង់វិញគឺថាមានប្រទេសអឺរ៉ុបខ្លះទៀតដែលសុំមិនបញ្ចេញឈ្មោះបានសម្ rais បញ្ជូនក្របរកកែតក្របកំភ្លើងត្បាល់ដែលផលិតនៅរុស្ស៊ីដើម្បីយកទៅជួយអូវក្រែន ចុះចង់ឬក៏មិនចង់ការលូកដៃកាន់តែជ្រៅរបស់ក្រុមប្រទេសសម្ព័ន្ធមិត្តលោកខាងលិចតាមរយៈការជួយជាគ្រឿងសព្វីវត្តទៅឲ្យអុយក្រៃនេះគឺវានឹងរញច្រានវិបត្តិសង្គ្រាមនេះឲ្យកាន់តែយូរអង្វែងហើយក៏អាចឈានខ្លាយជាសង្គ្រាមលោកលើកទី3ផងដែរមិនថាអញ្ចឹងឯពីស្ីបាសស្រីពេជ្រនេះគឺជាការគម្រាមពីខាងរុស្ស៊ីលោកសេហ្គៃឡារូវរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបាននិយាយតាមទូរទស្សន៍កាលពីថ្ងៃច័ន្ទម្សិលមិញដោយលើកឡើងថា ក្រុមប្រទេសលោកខាងលិចបានផ្ដល់អាវុធឲ្យអ៊ុយក្រែនដើម្បីប្រយុទ្ធនេះគឺมันខុសពីយកសាំងទៅជះឬភ្លើងទីលោកបានបន្តថាក្រោះថ្នាក់ដល់ធនធ្ងរបំផុតដែលมันអាចមើលស្រាលបាននោះគឺបញ្ហានេះអាចឈានខ្លាយទៅជាសង្គ្រាមលូកលើកទី3ដល់ចំហតែម្ដងហើយអាចជាសង្គ្រាមនុយក្លេអ៊ែរ បាយឺនស្ដាប់សម្ដីរបស់លោកសេហ្គីឡារ៉อฟនេះស្រីពេជ្រគឺមានន័យថាក្រុមប្រទេសលោកខាងលិចមិនត្រូវមកជួយអ៊ុយក្រែនទេគឺត្រូវទុកឲ្យរុស្ស៊ីវាយអ៊ុយក្រែនលេបត្បាក់ទឹកដីអ៊ុយក្រែនតាមស្រួលបើមិនចង់ឲ្យមានរឿង។ ត្រង់នេះហើយដែរក្រមប្រទេសโลกខាងលិចគេមិនអាចនៅស្ងៀមបានទេថ្ងៃនេះរុស្ស៊ីអាចវាយកអ៊ុយក្រែនថ្ងៃស្អែករុស្ស៊ីអាចនឹងខិតទៅមុខទៀតសួរថាអ្នកណាជាអ្នកចាប់ដ้ามធ្វើសង្គ្រាមនេះមុនគេគឺរុស្ស៊ីដូច្នេះប្រតិកម្មរបស់ក្រមប្រទេសโลกខាងលិចគឺជាការឆ្លើយតបចំពោះអំពើឈ្លានពានរបស់រុស្ស៊ីមកលើប្រទេសអាយកាមួយដូចជាអ៊ុយក្រែនសម្រាប់ក្រមប្រទេសโลกខាងលិចរុស្ស៊ីជាអ្នកបញ្ឆេះសង្គ្រាមនេះដោយសារតែភាពលូកលួនរបស់លោកពូទីន ដូច្នេះក៏មកចោតគេថាជាអ្នករុញបញ្ហាឲ្យคลายទៅជាសង្គ្រាមលោកលើកទី3អឺមកដល់ដំណាក់កាលនេះគឺភៀកគីអ៊ុយក្រែនរួមជាមួយសម្ព័ន្ធមិត្តលោកខាងលិចគ្មានជំរឿអ្វីផ្សេងទេក្រៅតែពីបន្ថែមទំនឹងអំណាចនៃកម្លាំងដើម្បីធ្វើយ៉ាងណាឲ្យរុស្ស៊ីដងខ្លួនហើយដកថយទៅវិញ ដ <imitation> ល់ Like នៅថ្ងៃអង្គារនេះដែរលោកអគ្គលេខាធិការអង្គការសហប្រជាជាតិនឹងធ្វើដំណើរទៅដល់ក្រុងមូស្គូដើម្បីជួបជាមួយនឹងលោកពូទីនតើគេសង្កេមទេថាការចរចាសន្តិភាពបញ្ចប់សង្គ្រាមនេះអាចនឹងមានពលឫបន្តិចមកវិញពីស្អីបាទស្រីពេជ្ររឿងចរចាសម្រាប់ពេលនេះគឺថាសង្ឃឹមតិចណាស់ នេះបើផ្អែកតាមមន្ត្រីទូតតូគីដែលជាអ្នកប្រឹងប្រែងរៀបចំឲ្យមានចំនួនចោចារវាងភាគីអ៊ុយក្រែននិងរុស្ស៊ីប្រមាណលើកមកនេះលោកអកេលីខាទីកាអង្ការសហពជាជាតិធ្វើដំណើរទៅជួបលោកពូទីនដល់ទីក្រុងមូស្គូនៅថ្ងៃនេះក៏គេគ្មានសង្កេមថាលោកពូទីននឹងស្ដាប់ហេតុផលដែរ តាមការគ្រងទុកនៅថ្ងៃនេះលោក Erdogan ប្រធានាធិបតីទួរគីក៏បានត្រូវទូរស័ព្ទទៅនិយាយជាមួយលោក Putin ដែរចំណែកលោក Akellehatica អង្ការសហវិជីវជាតិវិញនឹងធ្វើដំណើរចេញពីទីក្រុង Moscow ទៅកាន់រដ្ឋធានី Kyiv ដើម្បីជួបជាមួយលោក Zelensky ដូច្នេះការប្រឹងប្រែងផ្នែកការទូតចេះតែប្រឹងជាបន្តបន្ទាប់បើទោះបីជាមកទល់ពេលនេះបានលទ្ធផលស្ទួយស្ដាងក៏ដោយសង្គ្រាមនេះអាចចប់ទៅបានទាល់តែទីមួយអ្នកចាប់ផ្ដើមសុខចិត្តឈប់ឬមួយក៏អ្នកត្រូវគេវាយប្រហារ នោះសោកច្បាស់ចាញ់ដោយឡែកអ៊ុយក្រែនមិនព្រមចោះចាញ់ទេហើយក៏មិនព្រមបាត់បង់ទឹកដីទៅឲ្យរុស្ស៊ីដែរចំណែកខាងរុស្ស៊ីវិញគឺលោកពូទីនកំពុងតែព្យាយាមប្រឹងយកឈ្នះឲ្យបានយ៉ាងហើយនៅតំបន់ដុនបាសនិងភៀកខាងត្បូងអ៊ុយក្រែនដែលមកយកចេញជំនះនេះទៅអួតប្រាជ្ញាជនរុស្ស៊ីនៅថ្ងៃទី9ខែឧសភាខាងមុខដូចនេះស្រីពេជ្រសម្រាប់ពេលនេះបើតាមការវិភាគគឺគ្មានពន្លឺវិជ្ជមាននៃការចរចាណាមួយឡើយគឺមានតែការប្រយុទ្ធរញទៅរញមកចាស់អរគុណពិសី ឥណ្ឌាទាំងប្រេងនឹងអាវុធចរានពីរុស្ស៊ីដោយឡែកឥណ្ឌាក្រោមការដឹកនាំរបស់លោកណារិនត្រាមូឌីមិនសូវស្និទ្ធនឹងក្រុមប្រចាំโลกនោះទេហាក់ដូចជាហើយបានជាលោកស្រីប្រធានគណៈកម្មការអឺរ៉ុបសារឡបងទៅអូទីងឥណ្ឌាឲ្យញាកមកខាងរົບបន្តិចតាមរយៈការអញ្ជើញទៅបំពេញទស្សនកិច្ចរយៈពេល២ថ្ងៃនៅទីក្រុងនូដេលីពីថ្ងៃទី24ដល់ថ្ងៃទី25ខែមេសាកន្លងទៅ ជាលទ្ធផលបើទោះបីជាពីភាកីទាំងពីរមានជំហរផ្ទុយគ្នាជុំវិញសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនមែនតែសហពីប្រពណ៍នឹងឥណ្ឌាបានប្រកាសបង្កើតក្រុមប្រឹក្សាពិសេសតទូបំទុពពាណិជ្ជកម្មនិងបច្ចេកវិទ្យាដើម្បីបំពន់កិច្ចសហប្រតិបត្តិការទ្វេភាគីៀងសុខមិញជូនព័ត៌មានលម្អិតអឺរ៉ុបមានក្រុមប្រឹក្សាពាណិជ្ជកម្មនិងបច្ចេកវិទ្យាតែមួយគត់ជាមួយសហរដ្ឋអាមេរិកដូច្នេះវិជាការសំខាន់ណាស់ដែលអឺរ៉ុបបង្កើតក្រុមប្រឹក្សាទីពីរជាមួយឥណ្ឌា ទុំអ្នកតំណងអឺរ៉ុបឥណ្ឌាសំខាន់ជាងពេលណានាទាំងអស់ពីព្រោះយើង subset ជាអ្នកប្រជាធិបតេយ្យដោះស្វហភាពនិងជាអ្នកការពីសម្ដាប់ធ្នាប់អន្តរជាតិនេះគឺជាការគាំញៀនរបស់លោកស្រីប្រធានគណៈកម្មការអឺរ៉ុបនៅក្នុងសិក្តីថ្លែងការរួមនាថ្ងៃបិទបញ្ចប់ទស្សនកិច្ច២ថ្ងៃនៅទីក្រុង New Delhi បតាមសេចក្តីថ្លែងការណ៍ដកដ ael ក្រុមប្រឹក្សាព្រេជកម្មនិងបច្ចេកទេសជាយន្តការយុទ្ធសាស្ត្របានអនុញ្ញាតឲ្យដៃគូទាំងពីរបង្កាត់ពាណិជ្ជកម្មនិងបច្ចេកវិទ្យាជាមួយគ្នាប្រកបដោយសវត្ថិភាពនិងស្ថិរភាពព្រមទាំងមិនដោះកិច្ចសហប្រតិបត្តិការឲ្យបានកាន់តែស៊ីជម្រៅនៅក្នុងវិស័យនេះទៀតពីព្រោះសូមបញ្ជាក់ថាការចរចាស្វែងរកកិច្ចព្រមព្រៀងផ្ដោះផ្ដោតពាណិជ្ជកម្មសេរីឥណ្ឌាអឺរ៉ុបបានជាប់កាំងតាំងតែពីឆ្នាំ2003មកត្រង់សំណុំរឿងការពាក្យកម្មសិទ្ធិអញ្ញាប័ណ្ណនិងការបន្ថយតារាងតម្លៃ ភៀកគីទាំងពីរទើបតែបានបន្តការចរចាឡើងវិញនៅខែឧសភាឆ្នាំ2021តែប៉ុណ្ណោះអឺរ៉ុបគឺជាដៃគូទី3របស់ឥណ្ឌាដែលមានការប្រះប្រដ োধ នកម្មទំហំប្រមាណ62.8ពាន់លានអឺរ៉ូក្នុងឆ្នាំ2020ជឿងនេះទៅទៀតនេះឱកាសទស្សនកិច្ចនេះភៀកគីទាំងពីរក៏យល់ព្រមគ្នាថាការផ្លាស់ប្តូរស្ថានភាពភូមិសាស្ត្រនយោបាយយ៉ាងលឿនរហ័សចាំបាច់ត្រូវឲ្យឥណ្ឌានិងអឺរ៉ុបមានយុទ្ធសាស្ត្ររួមគ្នាដោះស្រាយរឿងមួយ។ ការបង្កើតក្រុមប្រឹក្សាពិសេសនេះឡើងគឺជាផ្នែកមួយនៃផែនការមេរបស់អឺរ៉ុបដែលមានទស្សនៈវិស័យទូលំទូលាយសម្រាប់ពនលឿនការចរចាពាណិជ្ជកម្មជាមួយឥណ្ឌានិងផ្ដល់ជំនួយថ្មីមួយទៀតដែលមិនមែនជារុស្ស៊ីហើយល្អជាងរុស្ស៊ីសម្រាប់ឲ្យឥណ្ឌាជ្រើសរើសនេះបាទតាម Bloomberg News ដែលបានទទួលបានព័ត៌មានពីប្រភពសម្ងាត់បញ្ជាក់ឈ្មោះឥណ្ឌាដែលរំពឹងយ៉ាងខ្លាំងលើរុស្ស៊ីក្នុងការនាំចូលធមផលផលិតផលកសិកម្មនិងអាវុធ មិនផ្កោតទាស់ដោយចំហតងើឆ្លៀនពៀនអ៊ុយក្រែនរបស់រុស្ស៊ីទេហើយក៏មិនបោះចណោតផ្កោតទាស់រុស្ស៊ីនៅអង្ការសហប្រជាជាតិដែរកាលពីថ្ងៃប្រហ័សនឹងសប្តាហ៍កន្លងទៅនេះនាយករដ្ឋមន្ត្រីអង់គ្លេសក៏បានចេញទៅបំពេញទស្សនកិច្ចនៅទីក្រុង New Delhi ដែរក្នុងបំណងតែមួយគឺជំរុញឲ្យឥណ្ឌាដកខ្លួនចេញពីរុស្ស៊ីហើយងាកមកគ្រប់ត្រួតសកម្មភាពរបស់ប្រចាំពិភពប្រឆាំងនឹងសង្គ្រាមនៅអ៊ុយក្រែន រដ្ឋមន្ត្រីក្រសួងការបរទេសនិងរដ្ឋមន្ត្រីក្រសួងការពិជាតិអាមេរិកបានបំពេញទស្សនកិច្ចទៅកាន់ទីក្រុងគៀវប្រទេសអ៊ុយក្រែនជាលើកដំបូងចាប់តាំងពីរុស្ស៊ីបើការឈ្លានពាននៅថ្ងៃទី24ខែកុម្ភៈមកក្នុងជំនួបដោយផ្ទាល់ជាមួយប្រធានាធិបតីអ៊ុយក្រែន មន្ត្រីជាន់ខ្ពស់អាមេរិកបានប្រកាសពីគំចាប់ជំនួយសន្តិសុខបន្ទាមដល់អ៊ុយក្រែននិងបញ្ជូនត្រឡប់មកវិញບັນដាបណ្ដាអ្នកការទូតអាមេរិកដែលភៀសចេញពីក្រុងគៀវកាលពីមុនផ្ទុះសង្គ្រាមព្រមជាមួយនឹងភ្នាក់ងារតែងតាំងអគ្គរដ្ឋទូតអាមេរិកថ្មីនៅប្រចាំអ៊ុយក្រែនផងដែរ រដ្ឋមន្ត្រីក្រសួងការបរទេសលោក Anthony Blinken និងរដ្ឋមន្ត្រីក្រសួងការពិជាតិអាមេរិកលោក Lloyd Austin បានជួបពិភាក្សាដោយផ្ទាល់ជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នៅក្នុងទីក្រុង Kyiv រដ្ឋមន្ត្រីក្រសួងការបរទេសរដ្ឋមន្ត្រីក្រសួងការពិជាតិនិងមន្ត្រីអ៊ុយក្រែនមួយចំនួនទៀតកាលពីថ្ងៃអាទិត្យទី24ខែមេសា លោកទាំងពីរអ្នកបានប្រាប់ប្រធានាធិបតីអ៊ុយក្រែនថាទីក្រុងវ៉ាស៊ីនតោននឹងផ្តល់ហិរញ្ញបទានយុទ្ធាជាង300លានដុល្លារបន្ថែមទៀតដល់អ៊ុយក្រែនដើម្បីប្រយុទ្ធនៅក្នុងពេលដែលកំពុងតែមានតម្រូវការចាំបាច់បែបនេះ ប្រាក់ថ្មីនេះរួមជាមួយនឹងការលក់ចំនួន165លានដុល្លារនៃគ្រាប់រំសេវដែលផលិតដោយសហរដ្ឋអាមេរិកដែលអាចប្រើបានជាមួយនឹងអាវុធសម័យសូវៀតដែលអ៊ុយក្រែនប្រើប្រាស់នោះដូច្នេះបាននាំឲ្យជំនួយសន្តិសុខសរុបរបស់សហរដ្ឋអាមេរិកផ្ដល់ឲ្យអ៊ុយក្រែនចាប់តាំងពីការលុកលុយរបស់រុស្ស៊ីកើនទៅដល់ប្រហែលជា3កោដសញ្ញា7000លានដុល្លារ ក្រៅពីនេះមន្ត្រីជាន់ខ្ពស់អាមេរិកក៏បាននាំយកចំនួន7400លានដុល្លារផ្សេងទៀតទៅចាយដល់ប្រទេសជាមិត្តនៅក្នុងតំបន់ដែលខ្នះខ្នែងជួយដល់អ៊ុយក្រែនចំនួន15ប្រទេសនៅអឺរ៉ុបកណ្តាលនិងខាងកើតនិងតំបន់បាល់កង់នៅក្នុងដំណើរទស្សនកិច្ចកម្រិតខ្ពស់ជាលើកដំបូងទៅកាន់ទីក្រុង Kyiv ចាប់តាំងពីរុស្ស៊ីបើកការឈ្លានពាននៅថ្ងៃទី24ខែមេសា ល <inaudible sizable> ោកលីនខេននឹងលោកអូស្ទីនក៏បានឲ្យដឹងដែរថាលោកជូបៃដិនប្រធានាធិបតីអាមេរិកនឹងប្រកាសតែងតាំងអគ្គរដ្ឋទូតអាមេរិកថ្មីប្រចាំនៅប្រទេសអ៊ុយក្រែននៅថ្ងៃច័ន្ទលោកបៃដិននឹងតែងតាំងជាភលូកាលោកស្រី Bridget Prin ដែលបច្ចុប្បន្នជាអគ្គរដ្ឋទូតសារអាមេរិកប្រចាំនៅប្រទេសស្លូវ៉ាគីជាអគ្គរដ្ឋទូតសារអាមេរិកប្រចាំនៅអ៊ុយក្រែនដែលជាមុខតំណែងនៅដំណែងអរយៈពេលជាង2ឆ្នាំមកហើយ ជំន نائ អ្នកការទូតសរអាមេរិកដែលបានច៉េចចេញពីអ៊ុយក្រែនមុនពេលសង្គ្រាមនឹងចាប់បដាំវល់ត្រឡប់មកប្រទេសនេះវិញនៅក្នុងសប្តាហ៍ខាងមុខយ៉ាងណាស្ថានទូតសរអាមេរិកថត់នៅក្នុងទីក្រុងគីវនៅតែបន្តបិទទ្វាននៅឡើយទេតែសម្រាប់អាមេរិកនឹងពនលឿនការពីនិត្យឡើងវិញនៅលក្ខខណ្ឌសន្តិសុខនៅក្នុងរដ្ឋាភិបាលនេះហើយក្រសួងការបរទេសអាមេរិកនឹងបើកស្ថានទូតឡើងវិញនៅទីនោះភ្លាមៗក្រោយពេលដែលស្ថានភាពអ mn ័យផលគូជំរាបជូនថាអាមេរិកមិនបានបញ្ជាក់លម្អិតមុនពី បានដំណើរទស្សនកិច្ចរបស់លោកអេនតូនីប្លេនខេននឹងលោកលොយអូស្ទីនទៅកាន់ប្រទេសអ៊ុយក្រែននោះទេដោយព្រួយបារម្ភអំពីសវត្ថិភាពទៅតែនៅថ្ងៃសៅរ៍កន្លងទៅលោកហ្សេលេនស្គីបានប្រកាសពីដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីទាំងពីររូបដែលបានមកដល់ប្រទេសប៉ូឡូញនៅថ្ងៃទី23ខែមេសាមុនធ្វើដំណើរឆ្លងកាត់ព្រំដែនចូលប្រទេសអ៊ុយក្រែននៅថ្ងៃទី24ខែមេសា NATO បានទស្សនាកញ្ញាតរបានរៀបចំឡើងដើម្បីបង្ហាញពីការគាំទ្រអ៊ុយក្រែនដែលបានរងនឹងការវាយប្រហារពីរុស្ស៊ីអស់រយៈពេលប្រមាណជា2ខែមកហើយសម្រាប់លោក Lincoln of ភារកិច្ចលោកត្រូវធ្វើដំណើរត្រឡប់ទៅសរដ្ឋអាមេរិកវិញតែសម្រាប់លោក Lloyd Austin ត្រូវទៅបង្ហាញការងារចុងក្រោយនៅប្រទេសអាល្លឺម៉ង់ជាកន្លែងដែលលោកត្រូវប្រជុំជាមួយរដ្ឋមន្ត្រីការពីជាតិនៃអង្គការ NATO និងប្រទេសម្ចាស់ជំនួយផ្សេងទៀតនៅថ្ងៃអង្គារ កិច្ចប្រជុំនោះនឹងពិភាក្សាទៅលើបញ្ហាជិះច្រានរួមទាំងការបដិជំណួយសន្តិសុខបន្ទែមសម្រាប់អ៊ុយក្រែនផងដែរលេការទូតជួនខ្ពស់របស់សហភាពអឺរ៉ុបបានឲ្យដឹងថាអឺរ៉ុបនៅមិនទាន់មានជំហររឹងគ្នាជំវិញការដាក់ទណ្ឌកម្មទៅលើការនាំចូលប្រេងនឹងឧស្ម័នរបស់រុស្ស៊ីឡើយទេដែលនៅបន្តវិដំឡៃពីផលប៉ះពាល់ជាមុនសិនមុនឈានដល់ការអនុម័ត ក៏ប៉ុន្តែយ៉ាងណាក៏ដោយអឺរ៉ុបក៏បាននឹងកំពុងធ្វើការដើម្បីកាត់បន្ថយការពឹងផ្អែករបស់ពួកគេទៅលើប្រេងរបស់រុស្ស៊ីនិងជំរុញឲ្យមានការប្រើកញ្ចប់តុលកម្មទី6ដាក់ទៅលើប្រទេសរុស្ស៊ីផងដែរ បផ្តាមការដកស្រង់សម្ដីរបស់អ្នកការទូតគំពូលរបស់សហភាពអឺរ៉ុបដោយការសេតអាឡម៉ងដៃវែលនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះបានឲ្យដឹងថានៅមិនទាន់មានការគ្រប់គ្រងជាឯកច្ឆ័ន្ទពីប្រទេសជាសមាជិកសហភាពអឺរ៉ុបនៅចំពោះវិញការដាក់ទណ្ឌកម្មទាំងស្រុងឬដាក់ទណ្ឌកម្មលើការនាំចូលប្រេងនិងឧស្ម័នរបស់រុស្ស៊ីនៅឡើយនោះទេ ព -se ្រតេទីសមាជិកសាភៀបអឺរ៉ុបហាក់នៅមានភាពស្ទាក់ស្ទើរនៅក្នុងការសម្រេចចិត្តដាក់តនកម្មខណៈរុស្ស៊ីក៏ជាអ្នកគុតปกគងប្រភពប្រេងឆៅនឹងអូស្មန်ដ៏សំខាន់មួយនៅអឺរ៉ុប អ្នកការទូតកំពូលរបស់សហភាពអឺរ៉ុបលោកចុលសាបូរែលបាននិយាយថាសម្ណើចងក្រោយសម្រាប់ការដាត់តនកម្មលើប្រេងនឹងអូស្មန်មិនទាន់យកមកជជែកគ្នានៅលើតុកនៅឡើយទេ។ប្រធានបទនេះនឹងត្រូវបានពិភាក្សានៅក្នុងកិច្ចប្រជុំកំពូលរបស់សហភាពអឺរ៉ុបនៅពេលក្រោយដែលនឹងធ្វើឡើងនៅចុងខែនេះប៉ុន្តែលោកបានរំពឹងថានឹងមានការសម្រេចចិត្តណាមួយកើតឡើងលើបញ្ហានេះទេ។ លោកបូរ៉ែលបានគូបញ្ជាការនៅពេលនេះនៅក្នុងសាភិបអឺរ៉ុបយើងមិនមានចំហរួបរวมចំវិញការដតាតនកម្មឬការនាំចូលប្រេងនឹងអូស្មန်របស់រុស្ស៊ីនោះទេ បន្តបីជាយ៉ាងនេះក្តីលោក Borel បាននិយាយថារដ្ឋជាសមាជិកសហភាពអឺរ៉ុបទាំងអស់កំពុងធ្វើការដើម្បីកាត់បន្ថយការពឹងផ្អែករបស់ពួកគេទៅលើប្រេងនិងអូស្មန်របស់រុស្ស៊ីដែលលោកជឿជាក់ថានៅទីបំផុតលោកនេះនឹងអាចកាត់បន្ថយការពឹងផ្អែកទាំងស្រុងរបស់ខ្លួនបាន ល <Sess> ោកបានបញ្ថាំថានៅពេលណាមួយនោះវាបានកើតឡើងហើយបន្តមករុស្ស៊ីនឹងមានអារម្មណ៍ថាឈឺចាប់នៅពេលដែលប្រជុំនៅអំពី activities ប្រេងនឹងឧស្ម័នរបស់ខ្លួនកំពុងត្រូវបានបាត់បង់បើតាមប្រពំមិនបញ្ចេញឈ្មោះគណៈកម្មាធិការសហភាពអឺរ៉ុបប្រហែលជានឹងធ្វើសំណើសម្រាប់កញ្ចប់បន្តកម្មទី6ទៅដល់ប្រទេសជាសមាជិកនៅក្នុងសប្តាហ៍នេះដើម្បីដាក់សុំពីទៅលើទីក្រុងមូស្គូ គររំលឹកថាការនាំចេញប្រេងនៅអូស្មង់គឺជាប្រភពរូបិយប័ណ្ណដ៏សំខាន់របស់វិមានក្រំឡាំងហើយមនុស្សជាច្រើននៅក្នុងសហភាពអឺរ៉ុបបានអំពាវនាវឲ្យបញ្ឈប់ការទូតប្រេងដិសាសាតែវាជាប្រភពដែលនឹងគ្រប់គ្រងទៅដល់ហេរញ្ញពត្តិានដល់សង្គ្រាមនៅអ៊ុយក្រែនដែលរុស្ស៊ីហៅវាថាជាប្រតិបត្តិការយោធាពិសេស ប្រទេសសហភាពអឺរ៉ុបមួយចំនួនកំពុងជំរុញឲ្យមានកិច្ចបន្តកម្មទី6ទៅលើរុស្ស៊ីហើយទីក្រុងប្រូសែលកំពុងរៀបចំការវិដំឡ័យពិផលបះពាល់ពេញលិញទៅលើការហាមឃាត់ប្រេងដែលជាផ្នែកនៃវិធានការបន្ទាន់ទៀតដែលអាចធ្វើទៅបាន យោងតាមទិន្នន័យពីការិយាល័យស្ថិតិរបស់លោក Eurostat បានឲ្យដឹងថាប្រទេសរុស្ស៊ីគឺជាអ្នកផ្គត់ផ្គង់ប្រេងដ៏ធំបំផុតមួយរបស់អឺរ៉ុបដោយផ្ដល់បានជាង1.4លានធុងក្នុងការនាំចូលប្រេងរបស់សមាជិកអឺរ៉ុបនៅក្នុងឆ្នាំ2020 អគ្គលេខាធិការនៃអង្គការសហប្រជាជាតិបានធ្វើទស្សនកិច្ចទៅកាន់ទីក្រុងមូស្គូនិងទីក្រុងគៀវនៅសប្តាហ៍ក្រោយហើយនឹងជួបជាមួយប្រធានាធិបតីរុស្ស៊ីព្រមទាំងប្រធានាធិបតីអ៊ុយក្រែនជាលើកដំបូងគឺកិច្ចច៉ាប់តាំងពីការវិប្រហារបស់រុស្ស៊ីលើអ៊ុយក្រែនកាលពីខែកុម្ភៈអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីញូគូទែរេសគ្រោងនឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ទីក្រុងមូស្គូនៅសប្តាហ៍ក្រោយនេះដើម្បីជួបជាមួយប្រធាន អ្នកនេតប្រដ័យរុស្ស៊ីលោក Vladimir Putin ហើយបន្តមកលោកនឹងធ្វើដំណើរទៅកាន់ប្រទេសអ៊ុយក្រែនដើម្បីពិភាក្សាជាមួយប្រធាននេតប្រដ័យអ៊ុយក្រែនលោក Volodymyr Zelensky ការស្នើសុំជួបមេដឹកនាំនៃប្រទេសទាំងពីរលោក Gutierrez បានធ្វើឡើងនៅក្នុងលិខិតពីដែលដែល lain ពីគ្នាដែលបានប្រកល់ទៅឲ្យបេសកកម្មអចិន្ត្រៃយ៍អង្គការសហប្រជាជាតិរបស់ប្រទេសទាំងពីរថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននាលទីក្រុងញូវយ៉កកាលពីថ្ងៃសប្តាហ៍ លោកអ៊ីរីកាណេកូអ្នកនាំពាក្យរបស់លោកយូធារេសបាននិយាយថាព្រមមុខអង្គការសហប្រជាជាតិនឹងធ្វើដំណើរទៅកាន់ទីក្រុងមូស្គូនៅថ្ងៃអង្គារសប្តាហ៍ក្រោយដើម្បីជួបជាមួយលោកពូទីនក្នុងពេលជាមួយគ្នាលោកក៏នឹងជួបពិភាក្សាកាងារជាមួយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសកីឡារូវផងដែរ អ្នកនាំពាក្យ odal សង្គមថាប្រមុខអង្គការសិទ្ធិប្រជាធិបតេយ្យនិងពិភាក្សាអំពីអ្វីដែលអាចยอมមុខនៅសន្តិភាពទៅដល់ប្រទេសអ៊ុយក្រែនជាបន្ត ក្រុមតាមនេះបតាមការិយាល័យអ្នកនាំពាក្យអង្គការសហប្រជាជាតិបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកអានតូនីញូគូទែរេសនិងជួបជាមួយលោកវ្ល៉ូឌីមៀសេឡែនស្គីរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមីត្រូគូលេបានិងបុគ្គលិកនៅទីភ្នាក់ងារអង្គការសហប្រជាជាតិនៅថ្ងៃព្រហស្បតិ៍ក្រោយដើម្បីពិភាក្សាអំពីការបង្ការកិច្ចខិតខំប្រឹងប្រែងជួយមនុស្សធម៌ កាលពីថ្ងៃអង្គារសប្តាហ៍នេះអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអានតូនីញូយូទែរេសបានអនុញ្ញាតឲ្យមានការអនុញ្ញាតឲ្យមានការฉลองការដោយសវត្ថភាពនៃជនស៊ីវិលពីក្នុងตำบลជំនួសក្នុងការបដល់ជំនួយមនុស្សធម៌ទៅកាន់ตำบลដែលរងគ្រោះខ្លាំង មកទោះជាអំពីវនាលផ្តខ្លួនរបស់លោកមិនត្រូវបានយកចិត្តទុកដាក់យ៉ាងណាក៏ដោយក៏លោកយូទែរេសមិនមានការខកចិត្តអ្វីនោះដែរມັນយកចិត្តទុកដាក់ថែមទាំងມັນមានប័ត្រឈប់បាញ់ហើយជួនស៊ីវិលនៅតែមិនអាចចាក់ចិញ្ចင်းពីតំបន់ដែលត្រូវបានរងការវាយប្រហារខណៈតំបន់ដែលត្រូវបានឡោមពត់ມັນអាចមានជំនួយណាមួយចូលទៅជួយសង្គ្រោះបានទី គរំលักษณ์ថាការលុកលុយរបស់ទីក្រុងមូស្គូទៅលើប្រទេសអ៊ុយក្រែនគឺជាការវាយប្រហារដ៏ធំបំផុតនៅប្រទេសអឺរ៉ុបមួយចាប់តាំងពីឆ្នាំ1945ដែលបណ្ដាលឲ្យជនស៊ីវិលត្រូវបានសម្ស្លាប់និងមនុស្សរាប់ពាន់នាក់បានរងរបួស លោកយុធរេសបាននិយាយថាមនុស្សជាង12លាននាក់ត្រូវការជំនួយមនុស្សធម៌នៅក្នុងប្រទេសចាប់តាំងពីរុស្ស៊ីបានចាប់ផ្តើមនៅអវ័យដែលខ្លួនហៅថាជាប្រតិបត្តិការយោធាពិសេសលើប្រទេសអ៊ុយក្រែនរុស្ស៊ីបានទម្លាក់របៃលើទីក្រុងនានាបណ្តាលឲ្យហេដ្ឋារចនាសម្ព័ន្ធបាក់បែកហើយសាកសពជនស៊ីវិលរាប់ពាន់នាក់ត្រូវបានរកឃើញនៅក្នុងទីក្រុង រុស្ស៊ីបានបដិសេធថាពួកគេមិនបានកំណត់គោដៅទៅលើជនស៊ីវិលឡើយហើយបាននិយាយថាការចោរប្រកាសរបស់លោកខាងលិចនឹងអ៊ុយក្រែនថារុស្ស៊ីបានប្រព្រឹត្តអំពើឧក្រិដ្ឋកម្មមនុស្សជាតិគឺគ្មានភស្តុតាងនោះឡើយ